អាកាសធាតុនឹងចុះត្រជាក់ខ្លាំងរហូតដល់14អង្សាសេក្រសួងធនធានទឹកនិងអតុនិយោបានជាសេចក្តីជូនដំណឹងបន្ថែមដែលបានបញ្ជាក់ថាតាមការវិវត្តជាក់ស្តែងជាបន្តបន្ទាប់នៃស្ថានភាពអាកាសធាតុបានបង្ហាញឱ្យឃើញថានៅថ្ងៃទី27ដល់ថ្ងៃទី30ខែមករាឆ្នាំ2023ត្រូវនឹងសម្ពាធខ្ពស់ពីចិននិងខ្យល់មូសុងអេសានបន្តបង្កើនឥទ្ធិពលក្នុងកម្រិតពីបង្គោលទៅខ្លាំងមកលើកម្ពុជាក្រសួងបញ្ជាក់ថាស្ថានភាពបែបនេះនឹងធ្វើឲ្យអាកាសធាតុបន្តចុះត្រជាក់បន្ថែមជាពិសេសនៅថ្ងៃទី29-30ខែមករាដែលនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់ខ្ពង់រាបនិងតំបន់ភាគពាយ័ព្យធាតុអាកាសនឹងចុះត្រជាក់ខ្លាំងជាងសពមួយដងដែលស្ថានភាពអបបរមនៅតាមបណ្ដាខេត្តទាំងនោះអាចធ្លាក់ចុះដល់14ទៅ16អង្សាសេរីឯបណ្ដាខេត្តដទៃទៀតស្ថានភាពអបបរមមានពី17ទៅ21អង្សាសេចំណែកនៅរាជធានីភ្នំពេញសីតុណ្ហភាពអបបរមាអាចធ្លាក់ចុះដល់20អង្សាសេបន្ទាប់ពីនោះរហូតដល់ថ្ងៃទី5ខែកុម្ភៈសីតុណ្ហភាពនឹងវិលមកជាធម្មតាវិញក្រសួងធនធានទឹកបន្ថែមថាអាស័យដោយបានជំរាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នចំពោះស្ថានភាពធាតុអាកាសចុះត្រជាក់